ាទខ្ញុំបាទសូមជម្រាបសួរប្រិមិត្តដែលកំពុងទស្សនាទូរទស្សន៍អនឡាញ VOD វាគ្មិនរបស់ VOD បាទមាន2រូបគឺអាដាមយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបាទជម្រាបសួរអាដាមបាទនឹងវាគ្មិនមួយរូបទៀតគឺលោកកញ្ចុងកំឯងសមាជិកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតបាទជម្រាបសួរបាទលោកកំឯងបាទលោកនាងជាទីមេត្រីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានឯកភាពគ្នាដោះស្រាយបញ្ហាដែលនៅសេសសល់ដែលគណៈបកទាំងពីរខ្វាយគំនិតគ្នាលើកំណែតម្រង់ការបោះឆ្នោតបាទបាត់ការព្រមព្រៀងនេះធ្វើឡើងក្រោយពីមានការជួបចរចារវាងប្រធានក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាអាដាមសောខេងនិងប្រធានក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិអាដាមសំមស៊ីកាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះបានបាទសេចក្តីប្រកាសព័ត៌មានដែលត្រូវបានចេញផ្សាយក្រោយពីកិច្ចប្រជុំឲ្យដឹងថាថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកទាំងពីរនឹងបានដោះស្រាយបញ្ចប់នៅរាល់បញ្ហាដែលនៅសេសសល់ទាំងអស់នៃសេចក្តីព្រៀងសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របាទសេចក្តីប្រកាសព័ត៌មានក៏ឲ្យដឹងដែរថាថ្នាក់ដឹកនាំនៃតំណាងរាស្ត្រគណៈបកទាំងពីរនឹងក៏បានឯកភាពគ្នាដើម្បីរៀបចំសិក្ខាសាលាពិគ្រោះយោបល់មួយលើសេចក្តីព្រៀងសេចក្តីស្នើច្បាប់នេះនិងសេចក្តីព្រៀងច្បាប់និងសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនាពេលដ៏ខ្លីខាងមុខនេះបានបាទខ្ញុំបាទសូមរំលឹកដែរថាក្រុមការងារកំណែតម្រង់បោះឆ្នោតនៃគណៈបកទាំងពីរនឹងបានបន្សល់ទុកចំណុចមិនទាន់ឯកភាពគ្នាចំនួន15ចំណុចស្មើនឹង15មិត្រាបាទចំណុចដែលនៅសេសសល់ទាំង15នោះកាលនោះមានបាទដូចជាចំនួនទឹកប្រាក់ផាកពិន័យលើសង្គមស៊ីវិលដែលជេរប្រមាថគណៈបកនយោបាយការកំណត់អាសនៈរដ្ឋសភារយៈពេលនៃការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតការកំណត់មិនអោយមន្ត្រីកងយុទ្ធពលខេមរភូមិន្ទនគរបាលជាតិនិងមន្ត្រីតុលាការចូលរួមយុទ្ធនាការឃោសនាជាដើមបានបានដើម្បីកិច្ចចាប់ដើមកិច្ចពិសារខ្ញុំបាទសូមសួរទៅលោកកំឯងថាតើលោកផ្ដល់ការវិភាគយ៉ាងម៉េចទៅលើការដំណោះស្រាយនៃកិច្ចព្រមព្រៀងដែលបានដែលគណៈបកទី2នឹងបានបញ្ចប់នេះបាទបាទខ្ញុំសូមអរគុណសូមគោរពអាដាមយឹមសវណ្ណហើយនិងប្រិមិត្តអ្នកស្ដាប់កម្មវិធីសំឡេង VOD ទាំងអស់ជាទីគោរពរាប់អានបាទខ្ញុំឃើញថាការស្វែងរកដំណោះស្រាយដ៏យូររវាងចរចាដើម្បីកំណែតម្រង់នៃគណៈបកទាំងពីរនេះយើងឃើញមានចំណុចវិជ្ជមានផងហើយនិងអវិជ្ជមានផងប៉ុន្តែអ្វីដែលជាចំណុចវិជ្ជមានយើងឃើញថាមានពាក្យពន់រឿងការចោះឈ្មោះនេះយើងឃើញថានឹងឲ្យមានបញ្ជីឈ្មោះថ្មីឡើងវិញថានឹងក៏ជារឿងមួយល្អដែរព្រោះដើម្បីបញ្ចប់ភាពចំនួនគ្នាទៅលើបញ្ជីឈ្មោះដែលមានកន្លងមកបាទហើយនឹងទី2ទៀតខ្ញុំក៏សង្កេតឃើញថាមានការរៀបចំនៅបែបបត់ខ្លះសម្រាប់សម្រួលដល់ដំណើរការនឹងខ្លះដែរជាពិសេសគឺទៅលើយន្តការមួយចំនួនដើម្បីសម្រួលទៅដល់ការចុះឈ្មោះការអីជាដើមហ្នឹងបាទហើយនឹងអំណាចទៅដល់ផ្ដល់អំណាចសម្រាប់ទៅដល់គយច្បាប់មួយចំនួនដើម្បីពាក់ព័ន្ធជាមួយនឹងការចុះឈ្មោះនឹងឡើងវិញបាទក៏ប៉ុន្តែយើងឃើញថាមានចំណុចមួយចំនួនទៀតជាចំណុចអវិជ្ជមានហើយដែលយើងមិននឹកស្មានដល់បាទជាចំណុចមួយដែលថាมันគួរនឹងត្រូវបានលើកយកទៅណែលើកឡើងនៅក្នុងការចរចាហ្នឹងគឺជាពិសេសគឺពាក់ព័ន្ធនឹងសិទ្ធិសេរីភាពរបស់សង្គមស៊ីវិលបាទអភិជាក្រិតបាទពាក្យអភិជាក្រិតនេះពិបាកណាស់បាទហើយបើសិនតែយើងនិយាយទៅពួកក្រុមសង្គមស៊ីវិលទលំទលាយណាស់បាទប៉ុន្តែខ្ញុំជឿជាក់ថាប្រហែលជាអ្នកដែលចរចាអ្នកតតែងច្បាប់នោះមើលទៅលើតពួកសង្គមស៊ីវិលដូច VOD ដូចអីណាអង្គការមួយចំនួនខំប្រែលអីឬក៏អង្គការដែលធ្វើការដែលបានជំនួយពីម្ចាស់ជំនួយប៉ុណ្ណឹងឯងប៉ុន្តែយើងអត់បានទៅមើលទៅដល់រហូតដល់អ្នកចោះពួកក្រុមអ្នកជំនួយបាទសមាគមអ្នកជំនួយសមាគមពួកសមាគមជំនួយផ្សេងផ្សេងឬក៏ក្រុមសមាគមគ្រូបង្រៀនសហជីពអីជាដើមហ្នឹងថាយ៉ាងម៉េចវិញបាទហើយម្យ៉ាងវិញទៀតបើឲ្យពួកគេអព្យាក្រិតនោះវាអត់ទៅរួចទេហេតុអីអត់ទៅរួចឧមាពួកសហជីពពួកសហជីពគឺគោលដៅរបស់គេចង់បានលក្ខខណ្ឌការងារតោះការណាសហជីពចង់បានលក្ខខណ្ឌការងារគេមើលថាគណៈបកណាដែលមាន
ដែលផ្ដល់លក្ខខណ្ឌការងារដែលមានដែលគោលនយោបាយនោះផ្ដល់លក្ខខណ្ឌការងារល្អសម្រាប់សហជីពសម្រាប់កម្មករដូច្នេះគេអំពាវនាវឲ្យកម្មករនោះបោះឆ្នោតដោយគណៈបកហ្នឹងហើយបាទនេះជាទូទៅមកលើសកលលោកគឺតែងកើតឡើងចឹងបាទដោយពីពួកក្រុមគ្រូបរៀនពួកអីជាដើមហ្នឹងគឺច្រើនចឹងប៉ុន្តែបើពួកសង្គមស៊ីវិលដូចពួកខ្ញុំពួកអីហ្នឹងអាហ្នឹងយើងអត់មានទៅលំអៀងទៅណាទេព្រោះយើងពួកយើងធ្វើការគាត់ថាកសាងសមត្ថភាពជាប្រវត្តិឲ្យគាត់មានលក្ខណៈក្នុងការប្រឈមដោះស្រាយបញ្ហាចំពោះមុខរបស់គាត់ទេអញ្ចឹងវាខុសគ្នាអញ្ចឹងកាលណាចំពោះបញ្ហានេះខ្ញុំថាវាជាបញ្ហាប៉ុន្តែបើសិនថាបើសិនផ្ដោតមកលើតាសង្គមស៊ីវិល NGO ដែលធ្វើកិច្ចការរាល់ថ្ងៃនេះចុះក្រុមអ្នកជំនួញបាទបាទហើយចុះក្រុមអ្នកសម្ដៅថាលោកកំអេងមានន័យថាមិនចង់ឲ្យមានច្បាប់តាក់ទងនឹងការដាក់ផ្ដន់ទាទូសង្គមស៊ីវិលនៅពេលបោះឆ្នោតទេអញ្ចឹងបាទណាយើងអត់គ្រប់គ្រងឲ្យមានច្បាប់នឹងទេបាទពួកមែនទេផ្ទុយនឹងរដ្ឋធម្មនុញ្ញទៅទៀតបាទផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញហើយចាប់ទាហានបលិសតឡាកានឹងដែលគួរតែជាអភិជាក្រិតហេតុអីក៏ឲ្យណាក្រៅមកធ្វើការទៅចូលរួមហែគណៈបកទៅចូលរួមជួយគណៈបកទៅចូលទៅដឹកនាំជាក្រុមការងារខេត្តការងារស្រុកអីជាដើមអានឹងគឺរូបភាពមិនល្អទូរស័ព្ទបាទអរគុណចាស់បាទលោកកំឯងបាទខ្ញុំសូមងាកមកអាដាមមកយឹមសវណ្ណមេអាដាមមានអីបន្ថែមតាក់ទងទៅនឹងដំណោះស្រាយដែលកើតចេញពីការជួបប្រជុំរវាងថ្នាក់ដឹកនាំក្រុមដំណាងនេះព័ន្ធគណៈបកទាំងពីរតែដល់មកថ្ងៃទី28ខែ2ឆ្នាំ2015គឺជាថ្ងៃប្រវត្តិសាស្ត្រដែលគណៈបកទាំងពីរបានសម្រេចនៅលើការកែតម្រង់ការបោះឆ្នោតការកែតម្រង់ការបោះឆ្នោតនឹងមានចំណុច2សំខាន់គឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីសមាជិកដឹកនាំថ្មីហើយនឹងច្បាប់ថ្មី2ដែលច្បាប់ទី1គឺច្បាប់រៀបចំអង្គការបោះឆ្នោតហើយច្បាប់ទី2គឺច្បាប់រៀបចំការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅក្នុងរយៈពេលប្រមាណខែកន្លងទៅនេះអ្វីដែលយើងសម្រេចបានគឺយើងសម្រេចបានស្ថាប័នជាតិកំពូលមួយរៀបចំការបោះឆ្នោតដែលសមាជិកភាពនេះត្រូវបានសម្រេចដោយមានតុល្យភាពរវាងគណៈបកកាន់អំណាចនៅក្នុងរដ្ឋាភិបាលហើយនិងគណៈបកដែលមានអាសនៈនៅក្នុងគណៈបកដែលមានសម្លេងភាគតិចគណៈបកប្រឆាំងនៅក្នុងរដ្ឋសភាចាប់ពីពេលនេះតទៅគឺគណៈបកកាន់អំណាចមិនអាចធ្វើអ្វីបានម្នាក់ឯងដល់រាបណាគ្មានការយល់ព្រមពីគណៈបកសង្គ្រោះជាតិអាដាមអាចបញ្ជាក់ត្រង់ចំណុចហ្នឹងបានន័យថាម៉េចគណៈបកកាន់អំណាចមិនអាចធ្វើអ្វីតែម្នាក់ឯងហ្នឹងនៅក្នុងសមាជិកភាពដឹកនាំកោជបគឺចែងនៅក្នុងរដ្ឋធម្មនុញ្ញគណៈបកគ្រប់គ្រងរដ្ឋាភិបាលជ្រើសរើស4គណៈបកសម្លេងភាគតិចក្នុងរដ្ឋសភាជ្រើសរើស4ហើយនឹងសាលម្នាក់ទៀតតើតើមានការព្រមព្រៀងពីគណៈបកទាំងពីរបាទយើងខ្ញុំជឿថានេះមិនមែនមិនអាចរក្សាឯករាជ្យភាពអព្យាក្រឹតភាពរបស់កោជបបានទាំងស្រុងទេក៏ប៉ុន្តែយ៉ាងហោចណាស់ក៏យើងមានតុល្យភាពនៅក្នុងការធ្វើសេចក្តីសម្រេចដែលគណៈបកប្រជាជនមិនអាចជិះសេះលេងដាច់បានដូចពីមុនទេបាទការធ្វើសេចក្តីសម្រេចនៅក្នុងចំណោមអ្នកទាំង9ហ្នឹងធ្វើឡើងរបៀបមិនដែរអាដាមធ្វើឡើងដោយមតិភាគច្រើនដាច់ខាតមានន័យថា5លើ4បាទបាទអញ្ចឹងសេចក្តីសម្រេចនេះគឺសំរុំហើយយើងយល់ឃើញថាជាការពិតនៅក្នុងការចរចាគឺត្រូវតែជ្រើសរើសយកផ្លូវកដាមួយបាទចុះអ្នកទី9ហ្នឹងគាត់ជាប្រធានឬក៏យ៉ាងម៉េចបាទអ្នកទី9គឺជាមនុស្សដែលគណៈបកទាំងពីរជ្រើសរើសបាទប៉ុន្តែគាត់ទោះបីជាប្រធាននៅក្នុងកោជបនទោះបីជាគណៈបកណាជាប្រធានមិនសំខាន់ទេពីព្រោះសេចក្តីសម្រេចរបស់ប្រធានម្នាក់ឯងអត់មានឥទ្ធិពលទេលុះត្រាណាតែក្នុងចំណោម9នាក់ហ្នឹងមានសម្លេង5សម្រេចអាហ្នឹងបានអាច
សម្រេចបានបាទអញ្ចឹងនៅក្នុងន័យនេះអាដាមអញ្ចឹងបានន័យថាប្រធានមិនទាន់ដឹងថាតើចេញមកពីគណៈបកសង្សងខាងជ្រើសរើសឬយ៉ាងម៉េចទេបាទ4-4ហ្នឹងគឺយើងមិនបាទ4-4ប៉ុន្តែសំខាន់បំផុតគឺថាសេចក្តីសម្រេចត្រូវតែភាគច្រើនបាទបាទត្រូវតែ 50+1 នៅក្នុងចំណោមសមាជិកគូចបោទាំង9រូបបាទឃើញថានៅក្នុងលទ្ធផលដែលគណៈបកទាំងពីរនឹងបានដោះស្រាយតាក់ទងរឿងមានបង្កើតច្បាប់ដាក់ទោសសង្គមស៊ីវិលនៅពេលបោះឆ្នោតហ្នឹងហេតុអីបងកំឯងមិញគាត់បានលើកឡើងថាខាងសង្គមស៊ីវិលមិនចង់ឲ្យមានច្បាប់ហ្នឹងទេតើអាដាមឆ្លើយតបយ៉ាងម៉េចចំពោះបញ្ហាហ្នឹងអាដាមតាមពន្យាងដើមគណៈបកក្រមការងារគណៈបកសង្គ្រោះជាតិស្នើសុំឲ្យលុបចោលខ្លឹមសារនៃមាត្រាទី137ដែលគេចែងអំពីអព្យាក្រឹតភាពរបស់សង្គមស៊ីវិលនៅក្នុងនេះគេចែងទៅអំពីសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិអត់មានតាក់ទងទៅដល់រឿងសង្គមជំនួញឬមួយប្រជាពលរដ្ឋអ្វីទេប្រជាពលរដ្ឋមានសិទ្ធិក្នុងការបញ្ចេញមតិក្នុងការគ្រប់គ្រងក្នុងខ្សែសេកគ្រប់គ្រងអ្នកណាអីអ្នកណីគឺបានតាមចិត្តអត់មានខារខាំងទេសង្គមស៊ីវិលអព្យាក្រឹតភាពក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិបានដាក់ចូលទៅក្នុងបន្ថែមទៅក្នុងមិត្តរានឹងថាឲ្យនិយមនៃបានច្បាស់លាស់អព្យាក្រឹតភាពហើយទី2គឺរក្សាសិទ្ធិក្នុងការបញ្ចេញមតិរបស់សង្គមស៊ីវិលឧទាហរណ៍ទៅបើគេឃើញទឹកខ្មៅនឹងវាមិនល្អលុបទៅវាជ្រះគេមានសិទ្ធិបើគេមានសិទ្ធិនៅក្នុងការបញ្ចេញមតិបើគេឃើញថាគណៈបកនោះធ្វើខុសគេមានសិទ្ធិនៅក្នុងការបញ្ជាក់ប្រាប់សាធារណបតិជាតិអន្តរជាតិថាគណៈបកនោះធ្វើខុសអត់មានចោតប្រកាន់ថាអូអានឹងអព្យាក្រឹតភាពអព្យាមិនអាចាបតិកាទេលុះត្រាណាតែគាត់លើកទង់បកការពីគណៈបកសង្គ្រោះជាតិឬមួយគណៈបកវិជាជនអានឹងបានអាចចោតប្រកាន់គាត់ថាមិនអព្យាក្រឹតភាពប៉ុន្តែគាត់បញ្ចេញមតិអានឹងយើងបានជជែកគ្នាច្បាស់លាស់នៅក្នុងការប្រជុំអស់ហើយអត់មានថាអីគ្រាន់តែគេបញ្ចេញមតិថាការបោះឆ្នោតនឹងមិនត្រឹមត្រូវនឹងយុត្តិធម៌ការរៀបចំការបោះឆ្នោតនឹងមិនល្អមានភាពមិនប្រក្រតីការឃោសនានឹងមិនស្មើភាពគ្នាអត់មានចោតប្រកាន់ពីបានទេប៉ុន្តែចុះតាក់ដងបើសិនជាក្នុងករណីមានការផ្ដន់ធាទោសទៅករណីនឹងករណីរបៀបម៉េចអាចដល់បានអាចមានការផ្ដន់ធាទោសទៅលើសង្គមស៊ីវិលទុកឲ្យលំអិតបន្ថែមនៅក្នុងនីតិវិធីដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងជជែកគ្នាលំអិតបាទអរគុណចា៎និយមន័យឲ្យបានច្បាស់លាស់ជៀសវាងធ្វើយ៉ាងម៉េចកុំឲ្យមានការចោតប្រកាន់ហើយប្រែคลายការអនុវត្តច្បាប់ដែលខុសឆ្គងនឹងទៅធ្វើបាបសង្គមស៊ីវិលដែលគ្នាអត់មានទំនាស់ផលប្រយោជន៍អីជាមួយនយោបាយជាមួយនឹងគណៈបញ្ញយោបាយសោះបាទអរគុណចា៎អាដាមបាទបាទមុននឹងទទួលប្រិមត្តខ្ញុំមានសំណួរមួយទៅកាន់អាដាមយឹមសវណ្ណដែរបាទអាដាមគិតថាតើគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនឹងគាត់បានទទួលប្រយោជន៍អីខ្លះពីលទ្ធផលនៃកំណែតម្រង់ការបោះឆ្នោតហ្នឹងអាដាមបាទខ្ញុំជឿថាក្រោយពីសមាជិកភាពកោជបថ្មីនេះចេញនឹងត្រូវអនុម័តដោយរដ្ឋសភាក្នុងពេលឆាប់ៗហ្នឹងហើយនឹងសេចក្តីព្រៀងច្បាប់ទាំងពីរនឹងបានត្រូវអនុម័តដោយរដ្ឋសភាខ្ញុំជឿថាអត់មានឧបសគ្គអីទេពីព្រោះបានជជែកគ្នាចប់សពគ្រប់ណាខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរយើងប្រជាជាតិខ្មែរយើងនឹងទទួលបាននៅការរៀបចំការបោះឆ្នោតមួយដែលមានការគោរពឆន្ទៈប្រជាពលរដ្ឋពិតប្រាកដគឺថាវាមានសុក្រិតភាពមានតម្លាភាពមានយុត្តិធម៌ហើយនៅក្នុងដំណើរការឈានទៅរកការបោះឆ្នោតនីមួយៗប្រជាពលរដ្ឋគ្រប់រូបក្តីសង្គមស៊ីវិលក្តីនឹងមានសិទ្ធិក្នុងការសម្ដែងមតិឲ្យបានត្រឹមត្រូវហើយហាមឃាត់មិនឲ្យមានការគំរាមកំហែងអ្នកណាដែលគំរាមកំហែងប្រជាពលរដ្ឋនឹងត្រូវមានការដាក់ទោសយ៉ាងតឹងរ៉ឹងជាទីបំផុតយើងហាមឃាត់មិនឲ្យមានការទិញដូរស្លឹកឆ្នោតយើងមានសមធម៌ក្នុងការឃោសនាបោះឆ្នោតប៉ុន្តែចំណុចសំខាន់ដែលយើងចង់បានហើយយើងទទួលបានហើយគឺបញ្ជីឈ្មោះបោះឆ្នោតថ្មីបាទដែលមានទាំងរូបថតមានទាំងការស្បិតស្នាមមេដៃទាំង10អត់មានលួចបន្លំបានដូចពីមុនទេបាទអញ្ចឹងយើងចូលអត្តសញ្ញាណបានឬសម្បត្តិកំណើតទៅចុះឈ្មោះណានៅពេលណាដែលយើងចុះឈ្មោះមានបញ្ជីឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតហើយនៅពេលដែលយើងបាត់អត្តសញ្ញាណប័ណ្ណនៅពេលដែលយើងបាត់លិខិតសម្គាល់អត្តសញ្ញាណផ្សេងៗគឺយើងអាចនឹងមានលិខិតបញ្ជាក់អត្តសញ្ញាណតែលើកនេះមិនមែនចេញដោយឃុំតែម្នាក់ឯងទេគឺទាំងគោជបទាំងឃុំចេញរួមគ្នាគោជបគេឆែកមើលថាតើមានឈ្មោះនឹងមែនទេនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតតើស្នាមមេដៃនឹងប្រកាសបញ្ជាទេអានឹងបានគេចេញឲ្យបញ្ជាក់ថាមានឈ្មោះ
បោះឆ្នោតហើយបោះឆ្នោតអញ្ចឹងនៅពេលថ្ងៃបោះអត់មានដូចពីមុនថាអូលិខិតបញ្ជាក់អត្តសញ្ញាណចេះតែចេញឲ្យរាប់ម៉ឺនច្បាប់ខុសច្បាប់មិនដឹងស្អីអញ្ចឹងឈ្មោះខ្មោចឈ្មោះស្ទួនឈ្មោះអីនឹងយកទៅបោះតែប្រទេសប្រឡាលើកនេះគឺអត់បានដាច់ការដែរពេលទៅទៅបោះគឺត្រូវដាក់ម្រាមដៃដាក់អីទាំងត្រូវមើលរូបថតមើលអីទាំងអស់បើមិនជាអត់មានមនុស្សនឹងទេគឺគេមិនអាចបោះបានបាទអរគុណចាអៃដាមបាទបាទលោកនេះខ្ញុំសូមទទួលប្រិមិត្តដែលពួកគាត់ចង់ចូលរួមបញ្ចេញមតិឬក៏ដាក់សំណួរមកកាន់វាគ្មិនរបស់យើងបាទខ្ញុំសូមទទួលលោកលីមបាទនៅមកពីខេត្តកណ្ដាលនេះបាទជំរាបសួរលោកលីមបាទបាទជំរាបសួរបងបាទជំរាបសួរបាទបាទលោកមានសំណួរឬក៏បាទជំរាបសួរលោកអញ្ជើញបាទបាទខ្ញុំមានសំណួរមួយគឺថាការបោះឆ្នោតបាក់សង្គ្រោះជាតិគឺកំណែទម្រង់ការបោះឆ្នោតឲ្យប្រសើរយើងអាចបាននិយាយពីការកំណែទម្រង់ការបោះឆ្នោតហ្នឹងឲ្យមិនប្រសើរទេទោះហើយអ្វីបានមានចំណុចខ្លះមិនប្រសើរហើយតាមយ៉ាងធាក់ធေါ်ទៅវិញវាអាចជាក់ស្ដែងដូចថាថ្ងៃបោះឆ្នោតពួកការបោះឆ្នោត30ថ្ងៃធေါ်មកនៅ21ថ្ងៃហើយខែ4ខលមកនៅ4ថ្ងៃដែលទីមុន30ថ្ងៃអានេះចង់និយាយថាមិនបាននៅដដែលទេខែមិនប្រសើរហើយខែទាំងខលហើយតែខលទៅវិញបានន័យថាបាត់បង់ទឹកក្នុងការបោះឆ្នោតបោះឆ្នោតមួយទៀតដែរជាអរជាថ្ងៃណាដោយថាសង្គមស៊ីវិលដាក់ឲ្យនៅឯករាជ្យក្នុងឡុងពេលបោះឆ្នោតបោះឆ្នោតចុះហេតុអីបានជាកងកម្លាំងសាវុធនិងមន្ត្រីការមានតឡាការពីដើមហ្នឹងមិនដាក់ឲ្យឯករាជ្យដែរអាហ្នឹងបើចង់និយាយថាមន្ត្រីរាជការមានចិត្តផ្សេងហើយនឹងសង្គមជីវិនមានចិត្តផ្សេងអានឹងមូលហេតុអីបានជាកន្លែងហ្នឹងមានចៃចែកជាចឹងទៅវិញហើយមួយទៀតខ្ញុំចង់សួរពីរឿងយើងបោះឆ្នោតយើងត្រូវស្ទះតញ្ញបានហើយអតញ្ញបានហ្នឹងយើងដឹងថាជនជាតិបរទេសមួយចំនួនមានតែអតញ្ញបានដោយមិនស្គាល់ចូលទាំងជាតិដែរហើយដល់ពេលយើងយកតញ្ញបានទៅបោះឆ្នោតអញ្ចឹងដោយអត់មានជាសង្កេតស្មៃអញ្ចឹងតើវាយ៉ាងម៉េចដែរឡើងអត់បានជុំទៅបាទហើយបាទសូមអរគុណបាទអរគុណចានលោកលីមដែលបានចូលរួមនៅក្នុងកម្មវិធីបាទបាទយើងមានប្រិមត្តបន្តទៀតបាទខ្ញុំសូមទទួលលោកលឿនដែលជាកម្មករនៅរាជធានីភ្នំពេញនេះបាទជំរាបសួរលោកលឿនបាទបាទបងជំរាបសួរលោកលឿនបាទជំរាបសួរបងបាទជំរាបសួរលោកលឿនហើយជំរាបសួរអាយដាមខ្ញុំសំបានផងបាទជំរាបសួរអាយដាមខ្ញុំសូមទួមសំណួរមួយចំនួនអាយដាមបាទអញ្ជើញខ្ញុំចង់សួរអាយដាមថាតើការដាក់បញ្ចូលកងកម្លាំងប្រដាប់អាវុធចូលក្នុងការឃោសនាបោះឆ្នោតអាចឲ្យប្រជាពលរដ្ឋភ័យខ្លាចដែរទេអាយដាមបាទហើយម្យ៉ាងទៀតការកំណែតម្រង់កជបនេះខ្ញុំមើលទៅចំណុចវិជ្ជមានមួយចំនួននិងអវិជ្ជមានមួយចំនួនខ្លះដែរណាអាយដាមណាប៉ុន្តែគាត់វាមិនច្រើនប្រមាណទេបាទអញ្ចឹងខ្ញុំសូមចូលរួមហើយគាំទ្រក្នុងការវត្តធរចោចារបស់អាយដាមសំស៊ីហើយអ្នកដៃកអាយដាមកឹមសថាវាគ្មានអ្វីធំជាងការចោចាការនិយាយគ្នាព្រោះសង្គ្រាមលើពិភពលោកមួយមួយมันអាចយកកម្លាំងទៅបាញ់គ្នាឃើញភូមិហើយចប់បានទេតើតមានការកាច់ក្រុមព្រៀងបាទនេះមួយខ្ញុំគាំទ្រហើយមួយទៀតខ្ញុំតែមិនទៅសប្បាយចិត្តពេលដែលឮលោកហ៊ុនសែនគាត់និយាយថាគាត់នឹងបញ្ចូលការបាក់ណាដែលបានសិលឹកឆ្នោតហើយគាត់មិនចូលក្រោយគេព្រះមហាសាស្ត្រកោះទៅប្រជុំចូលសភាលើកដំបូងហ្នឹងគឺដកអសនៈកន្លែងនេះខ្ញុំមិនទៅពេញចិត្តទេអញ្ចឹងសូមឲ្យអាដាមជួយមកផ្ទៃមកបើថាជាអញ្ចឹងមែនវាមានបញ្ហាអីខ្លះដែរអាដាមបាទហើយបើថាជាបញ្ហាវាមានច្រើនហើយប្រជាពលរដ្ឋមិនសប្បាយចិត្តទេអញ្ចឹងអាដាមសូមមានចំណាត់ការយ៉ាងណាឲ្យបានសមរម្យផងបាទហើយមួយទៀតអាដាមខ្ញុំចង់ឲ្យអាដាមពេលទៅចប់កម្មវិធីសូមអាដាមខលមកក្មួយបន្តិចមកតាមលេខហ្នឹងបាទយ៉ាងខ្ញុំសូមអរគុណអាដាមបាទអរគុណចានលោកលឿនដែលបានចូលរួមក្នុងកម្មវិធីបាទខ្ញុំសូមបន្តទទួលប្រិមត្តទៀតបាទគឺអ្នកស្រីដានីនៅរាជធានីភ្នំពេញនេះបាទជំរាបសួរអ្នកស្រីដានីបាទជំរាបសួរអង្គភីកោហើយជំរាបសួរអាដាមយ៉ាងសបានហើយនឹងលោកយ៉ាងកំឯងផងបាទជំរាបសួរបាទជំរាបសួរបងដានីចាខ្ញុំមានសំណួរមួយពីរសួរទៅអាដាមយ៉ាងសបានបញ្ហាខែតំណងទៅចូលបោះថ្មីខ្ញុំចង់សួរអាដាមថាចេះតាប្រព័ន្ធបោះឆ្នោតលើកមុនឲ្យតែមានបោះឆ្នោតហើយបញ្ហារហូតព្រឹងតាបើដែងជ័យមិនឡំស្លឹកឆ្នោតហើយមានសាលាការហើយនឹងមានតាជិនប៉ូលីសទៅចូលដែងហែកឃោសនាបោះឆ្នោតឲ្យគណៈបកប្រជាជន
ហើយខ្ញុំចង់សួរថាតើតម្រងតែចូលចូលបោះថ្មីនេះមានដាក់ឲ្យកងកម្លាំងប្រដាប់អាវុធហើយនឹងស្ថាបស្ថាប័នតឡាការឲ្យទៅជាឯករាជ្យអត់ឲ្យមានទៅហែកឃោសនាបោះឆ្នោតឲ្យគណៈបកប្រជាជនអូចមុនដែរឬទេហើយចំណុចទី2ចាំចង់សួរឯអធិរាជថាចេះខ្ញុំមួយថ្ងៃនេះខ្ញុំបានស្ដាប់លោកប្រដាប់កែមនៃគាត់សំភារនៅបោះវើជូអាស៊ីសេរីគាត់ថាបោះបងតែបោះឆ្នោតថ្មីហ្នឹងមានស្ថានភាពអាក្រក់ជាងប្រព័ន្ធបោះឆ្នោតចាស់ទៀតតើរឿងហ្នឹងពិតឬក៏មិនពិតហើយចំនួនទីដៃខ្ញុំចង់សួរឯអធិរាជថាចេះតើសង្ឃឹមទេតើតែការតែបោះឆ្នោតលើកក្រោយលើកហ្នឹងហើយដល់2018បោះឆ្នោតហើយមានបញ្ហាទាំងនយោបាយដល់ឆ្នាំ2018ដែរឬទេចាសចំនួនខ្ញុំសូមមានតែ3ចំណុចហ្នឹងឯងសូមឯអធិរាជមកភ្លឺបាទអរគុណបាទអរគុណចានអ្នកស្រីដានីបាទ